ការរៀបចំដាំដើមឈើគឺក៏ក្រាក់ឡើងនៅទូទាំងប្រទេសតែម្ដងនៅគ្រប់កន្លែងគឺគេចេញមកស្រុះគ្នាព្រោះអីដែលជាយុទ្ធនាការរបស់ ABC គឺគេកាប់យើងដាំយើងកុំរវល់ជាមួយអ្នកណាគេកាប់ប៉ុន្តែសំខាន់គឺយើងបានដាំហើយឬនៅហ្នឹងគឺគោលការណ៍មួយសម្រាប់ប្រជាជនរបស់យើងទាំងអស់គ្នានៅក្នុងការរៀបចំរៀបចំដាំដើមឈើឲ្យបានគ្រប់កន្លែងទាំងអស់ទោះបីយើងអត់អាចដាំបានរហូតដល់តែ350លានដើមដូចនៅអេត្យូពីក៏ប៉ុន្តែមួយខែ4500មួយខែ4500គឺជាអីមួយដែលល្អប្រសើរមែនទែនសម្រាប់ប្រទេសរបស់យើងព្រោះយើងត្រូវការការពារជាមួយការបំបានបរិយាកាសសធាតដែលវាជាបច្ច័យមួយធ្វើឲ្យយើងជួបផលលំបាកនៅទូទាំងពិភពលោកក៏ដោយសារតែពាក់ព័ន្ធទៅនឹងបញ្ហានៃការដែលយើងបាត់បង់ព្រៃឈើមហាសាលមែនទែនអញ្ចឹងថ្ងៃនេះគឺ ABC មកផ្តិតយកទស្សនវិជ្ជាដែលលោកអ្នកបានឃើញគឺចិត្តធិបនៃការរួមគ្នារបស់ប្រជាជនសាសនិសិស្សខាងក្រមយុវជនសសយកដែលមានការដឹកនាំផ្ទាល់ពីលោកជំទាវមិថុនាពុទ្ធងនៅក្នុងការរៀបចំដាំកូនឈើនៅបដោយផ្លូវមកកាន់រមណីយដ្ឋានពីមក្រសោមនឹងគឺដាំតបាយព្រៃដាំនេះដាំផ្កាដែលស្រស់ស្អាតមែនទែនពណ៌ស្វាយលោកអ្នកហើយអញ្ចឹងគឺថ្ងៃហ្នឹងគឺយើងនឹងបានមកចូលរួមកម្មវិធីដាំនឹងទាំងអស់គ្នាតែម្ដងលើកឈើមកមកសាលមិញនេះគឺខាងលោកជំទាវមិថុនាពូថងរួមជាមួយអភិបាលក្រុងមណ្ឌលអភិបាលស្រុកមណ្ឌលសេម៉ាខាងបងហាក់លេងហ្នឹងក៏បានរៀបចំដាំដើមសាគូរ៉ាចំនួន200ដើមដែរនៅខាងក្រុងណានៅខាងក្រុងខេមរភូមិហើយថ្ងៃនេះគឺយើងមកដាំតបាយព្រៃវិញម្ដងដើម្បីលំអផ្លូវអ្នកបដោយផ្លូវទៅកាន់រមណីយដ្ឋានពីមក្រសោមដែលជាតំបន់ព្រៃកោងកាងមួយដ៏ធំសម្រាប់នៅក្នុងក្រុងនៅក្នុងខេត្តកោះកុងតែម្ដងអត់អីបើមិនចែកចែកមកមកទៅគេអីធ្វើម៉េចបើមិនចែកគ្នាមើលទៅខ្ញុំយកទៅញ៉ាំឲ្យយូរតែតែមើលឡើងមកចែកគ្នាមើលណាឥឡូវនេះគឺយើងចាប់ដើមដាំនៅបដោយផ្លូវនឹងតែម្ដងដែលមានការចូលរួមពីលោកជំទាវមិថុនាពូថងហើយល្អមួយយ៉ាងមួយទៀតហ្នឹងគឺតំភ្លៀងហើយយប់មិញដល់ពេលអញ្ចឹងទៅគឺតញ្ញាជុំមែនតែសម្រាប់ថ្ងៃនេះគឺខ្យល់ល្ហើយលះលះសង្ឃឹមថាប្រហែលឆ្នាំទៅមុខទៀតគឺពេលដែលលោកអ្នកមកលេងនៅពីមកសោមប្រកាសជានឹងបានឃើញនៅទស្សនវិជ្ជានៃដើមផ្កាតបាច់ព្រៃដែលស្រស់បំព្រងមែនតែដូចនៅប្រទេសជប៉ុនណាលោកអ្នកដែលយើងឃើញសាគូរ៉ារីកស្ពូស្ពាយនេះគឺអភិបាលស្រុកមណ្ឌលសេម៉ាបងហាក់លេងកំពុងរៀបចំរំដៅដើម្បីចាប់ផ្ដើមដាំកូនឈើតបាយព្រៃកូនតបាយព្រៃការតបាយព្រៃបាទថ្ងៃទី3នេះគឺយើងមានសកម្មភាពនៃការដាំនឹងឈើកន្លែងដូចជាក្រុមយុវជនរបស់ដាំកំសួរក្រុមដែលគេហៅថាក្រុមអ្នកប្រយុទ្ធបៃតងហ្នឹងក៏មានការដាំដើមឈើដែរនៅខាងកំពង់ស្ពឺសបដាលនៅខាងបាត់ដំបងហើយក៏ដាំព្រមគ្នាជាមួយនឹងលោកជំទាវមិថុនាពូថងនៅខាងខេត្តកោះកុងនេះឯងនៅខាងទៀងកសោមនេះវាជានិមិត្តរូបមួយសម្រាប់ប្រជាជនរបស់យើងនៅក្នុងការចាប់ផ្ដើមដាំជីវិតពណ៌បៃតងឡើងវិញវាជាអីមួយដែលយើងចង់ឲ្យនេះលោកអ្នកសាសនិសិស្សនឹងគាត់បានមកចូលរួមក៏បានឃើញពីសកម្មភាពទាំងអស់ហ្នឹងដើម្បីពួកគាត់ហ្នឹងគឺតាពាំងយើងដាំថ្ងៃនេះវាមិនសម្រាប់យើងទេប៉ុន្តែសម្រាប់យុវជនសម្រាប់កូនចៅយើងជំនាន់ក្រោយៗតទៅទៀតអញ្ចឹងទេគឺសង្ឃឹមថាសកម្មភាពទាំងអស់នេះវាបានចូលរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលនៅក្នុងការធ្វើឲ្យមានគម្របផែនដីត្រឡប់មកវិញនេ
ះគឺលោកជំទាវមានឋានៈពុទ្ធថងបងខ្ញុំថតរូបផលិតតិចបងបែងណាកានិកាណាខ្ញុំថតយកខ្ញុំថតកានិកាកានិកាខ្ញុំថតខ្ញុំមកថតផលិតចូលចាំមកថតចាំមកថតមួយជីហ្នឹងបាទតែនេះគឺលោកជំទាវដែលលោកស្រីអភិបាលខេត្តមិថុនាពុទ្ធថងកំពុងតែតាមដើមស្បែកត្រីកាន់គេតែមមតមមែនតើណាមែនលេងសើចមែនមកធំបាត់ខាខាទេសូនីអាបាក្រុងចានេះគឺអភិបាលក្រុងគុំកាន់ចោមនេះអាបាក្រុងបងអភិបាលក្រុងកាន់ចោមអឺបងអឺលោកជំទាវមុខឋានៈភូថងកាន់ប៉ែលចាអាបាខេតអភិបាលខេតកាន់ប៉ែលអភិបាលក្រុងកាន់ចោមហើយបងខាក់លេងកាត់ដើមកាត់តុបព្រួយមើលសុភាពចោលយើងខ្លាំងខ្លាយទៅហើយសសានិសិស្សរបស់យើងកំពុងតែត្រៀមនឹងដាំដូចគ្នាដែរចា នេះសកម្មភាពដាំដើមឈើចាប្រិមនាសាស្ត្រដាំដើមជីកួសជ្រៃចាហើយអឺចលែនក្រោមការជីកួសហ្នឹងគឺពីខាងបងស្រីនេះបងស្រីពាក់អាវពណ៌ប្រផេះហ្នឹងប្រហែលគាត់អភិបាលខេត្តកំពង់ថាបងជំទាវវិទ្យាសាស្ត្របញ្ជាក់ថានេះគឺជាសកម្មភាពគំរូមួយដែលជួយទៅដល់សង្គមខ្មែររបស់យើងនៅក្នុងការដាំដើមឈើធំអឺបងនៅឈ្មោះអាបាក្រុងចាហើយនេះអ្នកតុបដើមឈើនេះបងប្រុសបងប្រុសមកដើមមកអាបាក្រុងគេមិនចាំឡើងហើយឡើងមកចាំនេះបងអមបងហាក់លេងចាព្រៃកោងកាងហើយចំណែកឯដាំតបៃព្រៃដែលលើកដាក់ឡាននេះគឺយកតែដាំនៅចំណុចកន្លែងព្រៃកោងកាងតតែម្ដងសូមឲ្យនេះគឺជាគំរូមួយសម្រាប់ពុកម៉ែបងប្អូនព្រៃម្នាក់ស្ដាប់ទាំងអស់នៅទូទាំងប្រទេសកម្ពុជាចាប់ផ្ដើមស្រឡាញ់ដើមឈើដែលមាននៅជុំវិញផ្ទះនិងចាប់ផ្ដើមដាំបន្ថែមទៀតដើម្បីសាងភាពឲ
ោយប្រទេសកម្ពុជាមើលពីលើមើលពីចំហៀងមើលពីឆ្វេងមើលពីស្ដាំមើលគ្រប់ទិសមើលគ្រប់ជ្រុងទាំងអស់សុទ្ធតែប្រៃធំបបប្រឹកចាប់ដើមពីយើងម្នាក់ម្នាក់ទៅណាព្រះមនីស្ដាប់ហើយនៅថ្ងៃនេះផ្ទាល់ឲ្យសកម្មភាពនៃការកាត់ដាំដើមឈើហ្នឹងគឺនៅខាងកោះខេត្តកោះកុងក៏មានសកម្មភាពដាំដើមឈើនៅខាងខេត្តកំពង់ស្ពឺក៏មានដែរដោយការដឹកនាំពីបងក៏បានមកចូលរួមនៅក្នុងកម្មវិធីដាំដើមឈើនេះផងដែរចា៎ឥឡូវនេះយើងទៅកាន់សកម្មភាពជាបន្តទៀតដែលខាងបងហាក់លេងកំពុងតែជីកគាស់ហើយយើងត្រៀមនៅក្នុងការដាំដើមឈើបន្ថែមចា៎ហើយក្មេងៗសិស្សានុសិស្សរបស់យើងក៏គាត់កំពុងតែមកដូចគ្នាចាអូដើមនេះគឺធំមែនតើចាដាក់ដល់តារុះហើយដោយសារតែយប់មិញហ្នឹងគឺមានយប់មិញហ្នឹងមានភ្លៀងហើយស្រាប់ទៀតដល់ពេលចឹងទៅវាមិនណ້ອຍផលហ្មងហ៎យទៅចានេះគឺដំបងយើងកាត់ចាលោកស្រីអូយមុំណាស់ចាអូអត់កានេះមកជើអត់ទេនេះ live Facebook តហ្មងគេកៅតាំងសាច់ខាច់ជូនមកចាអូយ៉ាទៅប្រែមកឃើញមកអូយគេថាទៅរងហ្មងយាយតែអូខេណាចា So this is the best opportunity for you all here okay ហើយនេះគឺចាប់ដើមដើមហីសូមបញ្ជាក់ថាដើមឈើទាំងអស់គឺមានចំនួន200ដើមហើយចា300ដើមមាន300ដើមហើយបន្តមកគឺយើងដាំនៅសងខាងផ្លូវអញ្ចឹងតែគេប្រិមនីស្ដាប់បង ABC ទាំងអស់គ្នាពេលដែលជិះមកខាងព្រៃកោងកាំងគឺនៅខាងឆ្វេងនៅខាងស្ដាំនៅគ្រប់ជ្រុងទាំងអស់គឺសិតតពណ៌បៃតងហ្មងនិយាយទៅគឺថាអំណោយផលត្មងនៅខាងខេត្តកោះកុងនិយាយទៅទឹកដីប្រមចាររីឥឡូវយើងបានប៉ះតិចហើយតិចទៀតតាមមានរមណីយដ្ឋានឯច្រើននឹងបានប៉ះពេញពេញហើយទៅតែអូនេះគឺសកម្មភាពដែរអូយតើអត់ទៅជិះនេះដល់កណ្ដាលមកទេកណ្ដាលណែណែណែណាំងតាបងខ្ញុំណែណាំងនេះកំញ៉ៃអត់ទៅបងតាជីតាជីថ្ងៃកណ្ដាលជីដល់ពេលចឹងអាដល់ស្អាតមកនៅអាដាំនៅនៅផ្លូវអូយអាចជីកងកាងទៀមក្រសោបទៀមក្រសោបថតទៀមក្រសោបឃើញក្រសោបទៀមក្រសោបចាតែចង់សំខាន់ទៀមក្រសោបតោះមកយើងចាក់ទឹកទៅខាងនេះចង់ឲ្យទឹកស្រាប់មកយទៅទៅខាងនេះបាទទៅខាងនេះមកទៅខាងនេះអស់ទៅមកមកពូថាមិនគួរយកអាកន្លែងទីដីយើងណៃទីដីអូខេនេះគឺជាសមាជិកអ្នកដែលចូលរួមបន្ទាប់ពីយើងដាំនៅហ្នឹងហើយគឺយើងនឹងទៅខាងកំតាំងហើយឯខាងព្រៃទៀនកសោតហ៎ទៀនកសោតខ្ញុំទៀនកសោតចាខ្ញុំទៀនកសោតចាអមតាបងបងចង់សួរតិចខែអត់លោកជំនាញសួរលោកស្រីមិនខំអត់ចង់សួរថានៅខាងនៅខាងទីនេះមិនដែរកំណានភ្នៅទេចោះរៀងឡើងជាងមុនឆ្ងាយដែរឬមួយក៏អត់ទេចាឆ្ងាយណាស់ដែរភ្នៅកើនចាចាអត់លោកអ្នកមិនមិនខំជួយជំរាបតិចមកថានៅក្នុងតំបន់ពីនកសោបនេះមានត្រមនីយឋានអីខ្លះដែលប្រិមត្តអាចអញ្ជើញមកបានមានទស្សនៈមិនខ្លះកំភៃឬមកអត់មានកន្លែងគេងអីអញ្ចឹងអ្នកមិនអាចរៀបរាប់បានចុះសុំអញ្ជើញនេះយើងមានចា៎មានតែ30បន្ទប់វាអាចទទួលភ្ញៀវជីឬមិនស្នាក់នៅបានហើយយើងដំណើរនៅភ្ញៀវទីចតតាមច្រាំងនេះផងឲ្យផងទៀតទៅស្នាក់នៅទីនេះដែរលួយឬចា៎ចា៎អូខេចឹងបានន័យថាមិនបាច់ភ័យទេមកគឺមានរមណីយដ្ឋានច្រើនមានអីគេខ្លះនៅប្លុកនេះដូចជាមានឡុងបិចមួយមានឡុងបិចចា៎ឡុងបិចមានរមណីយដ្ឋាន
ព្រៃកោងកាងព្រៃកោងកាងចាអូនិយាយទៅមកប្លុកនេះផ្លូវតែមួយប៉ុន្តែមកបានពីរកន្លែងទឹកជ្រោះទីទឹកជ្រោះតតៃណូទឹកជ្រោះទូតទីទឹកជ្រោះតតៃចាញ់មិនជាប់ព្រំដែនថៃអូជាប់ព្រំដែនថៃអូយនិយាយទៅកោះកងសបោកន្លែងណែណាព្រៃបនិស្សិតខ្វះឆ្នេរបាក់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 ឆ្នេរចាំព្រះមនីសតអញ្ជើញមកលេងបាននៅថ្ងៃពិធីបុណ្យអីផ្សេងផ្សេងឬមួយក៏ថ្ងៃដូចថ្ងៃធម្មតាក៏បានថ្ងៃសាច់អាទិត្យក៏បាននិយាយទៅគឺមានទាំងទេសនាគ្រប់កន្លែងមានសន្តាគមមានអូតែមានឆ្នេរមានអីហូរនិយាយទៅគឺអភិវឌ្ឍពេញបបិបហ្មងព្រះមនីសតខែភាសាមានរីសតខ້ອຍភៀវខ້ອຍភៀវចាអាកាសធាតុមិនណ້ອຍផងចាអើបន្តែខែចាចាំថ្ងៃមកមណិតក៏ថាចាបងនេះបងសង្ឃរថាបើយើងមកអាចចូលស្នាក់ទេមែនបាទអូយឡើយមែនតើចូលនៅកន្លែងហ្នឹងចាយើងអាចស្នាក់ទៅយើងអាចដឹងអំពីជីវិតរបស់ជីវិតរបៀបការរស់នៅអូយនៅប្លុកណាបងណាហ្នឹងមែនក្នុងក្រុមទាំង3ក្រុមទាំង3ចូលតាមចាចាបញ្ជាក់ថាអ្នកទាំងអស់គ្នាដែលចង់មកលេងខាងខេត្តកោះកុងមិនមានបញ្ហាអ្វីទេ
គឺថាសบายតែម្ដងព្រោះដូចសារមានទាំង resort មានទាំង homestay មានទាំងមានទាំងនិយាយទៅគឺកន្លែងណាអីគឺមានមកចាប់ហ្មងបាច់ភ័យឲ្យខ្វះតលុយហីទៅឥឡូវនេះយើងមកលួចមើលសម្រាប់របស់ខាងបងអភិបាលក្រុងគឺសង្ហារ៉េថ្ងៃនេះគឺខ្ញុំមកចិត្តតែកំពុងតែចូលអានអែជាមួយនៅ Visual ABC បងចូលអានអែមួយគ្នាបងឲ្យអត់ចាបាទបាទ